กาพักกาแฟเลี้ยงจมูกโรชมาในเป้ประปลมอาจช่วยสำรอกกิโลเมตรหรือคอยอย่างนั้นขณะเป้ได้เมนูจีจราได้กำปองแต่ใจดมเลยนครนองบันไดสังคมติ๊กต็อกนู้กวาดอาแองทากาพักกาแฟเลี้ยงจมูกนังโรชมาในเป้ประปลมอาจมีประสบตะเพียบนครนองกากัดบันท้อยก็โดยจีบันจ่อตรงงนนักบานลื่นคอปีวิธีแซฟเซ็งเคโรลจะกรมหุ่นประกวดกงบรรลัยสวัสดิภิบได้ปราบปรามปัจจัยวิจิตรมเนบดมบงเกย์บังอ้อในขนมประเทศกัมพูชีในขนมกาทเวอร์ประพฤติกรรมเลี้ยงสัมอาจุมเรียเมรุกวิกช็อปโดยอปกรสไวประวัติรุ่นปีนิดหนึ่งปีสาวตามสตองดาสวัสดิภิบจำในอาหารพิภพโลกเคโรลคุณภิบยิงสวัสดิภิบเนี่ยอปทอมทุ่มดอยเฟรซี่ปีพลายเชอร์เปิดมวยรอยพี่รอยនៅពេលដែលនិយាយទៅដល់ការផឹកកាហ្វេលីជាមួយនឹងក្រូចឆ្មានេះពេលព្រឹកព្រលឹមដើម្បីសម្រក់ទំងន់នេះសម្រាប់បងប្អូនដែលគាត់ពុំសូវចេះទទួលទានកាហ្វេនោះប្រកាសជាគិតថាពិបាកខ្លាំងណាស់នៅក្នុងការទទួលទានភេសជ្ជៈមួយមុខនេះក៏ប៉ុន្តែសម្រាប់បុគ្គលមួយចំនួនដែលគាត់កំពុងតែចែករំលែកពាក់ព័ន្ធទៅនឹងបទពិសោធន៍ផ្ទាល់ខ្លួនក៏ដូចជាមានការលើកឡើងពីផ្នែកកំណត់នៃអត្ថប្រយោជន៍ផ្សេងៗរបស់កាហ្វេក៏ដូចជាក្រូចឆ្មានឹងបានអះអាងថាការញ៉ាំកាហ្វេជាមួយនឹងក្រូចឆ្មានេះពេលព្រឹកព្រលឹមជារៀងរាល់ថ្ងៃនោះអាចជួយទៅដល់ការសម្រក់ទំងន់របស់គាត់នឹងលឿននឹងឆាប់រហ័សខុសពីវិធីសាស្ត្រដទៃតួយ៉ាងបើយើងយោងទៅតាមប្រភពចេញផ្សាយ Hill Essential ក៏បានលើកឡើងពីការចែករំលែករបស់វិជ្ជបណ្ឌិត Better Wani ដែលគាត់ជាអ្នកជំនាញខាងផ្នែកចំណីអាហារបានបញ្យល់ពីបញ្ហាដែលបានចោទមាននេះឲ្យដឹងដែរថាចំពោះក្រូចឆ្មាវាមិនមានលក្ខណៈពិសេសណាមួយដែលបង្ហាញថាវាអាចមានសមត្ថភាពនៅក្នុងការដុតរំលាយជាតិខ្លាញ់នៅក្នុងខ្លួនរបស់មនុស្សបាននោះទេហើយជាការសិក្សាស្រាវជ្រាវរបស់អ្នកជំនាញកន្លងមកក៏មិនបានបង្ហាញនៅសមាសធាតុគីមីណាមួយដែលមាននៅក្នុងក្រូចឆ្មានឹងបង្ហាញថាអាចមានសមត្ថភាពចូលទៅជួយរំលាយជាតិខ្លាញ់នៅក្នុងខ្លួនរបស់មនុស្សនឹងបានដែរដោយឡែកចំពោះក្រូចឆ្មានេះវាមានសមត្ថភាពផ្សេងទៀតដែលអាចចូលរួមនៅក្នុងការជួយដល់ការសម្រកទម្ងន់នេះផងដែរដោយហេតុថានៅក្នុងក្រូចឆ្មានឹងគឺជាប្រភពដ៏ល្អនៃសារជាតិវីតាមីន C ហើយប្រភេទអាស៊ីតនៅក្នុងក្រូចឆ្មានោះទៀតសោតក៏វាមានសមត្ថភាពនៅក្នុងការជួយរំលាយអាហារក៏ដូចជាជួយកាត់បន្ថយនៅបញ្ហានៃការកកើតនៅជំងឺគ្រោះដំណងនោមផងដែរហើយទន្ទឹមនឹងនេះទៀតសោតក្រូចឆ្មាក៏វាអាចមានសមត្ថភាពមួយជួយចូលទៅបំពេញជាតិទឹកនៅក្នុងសរីរាង្គកាយរបស់មនុស្សនឹងបានយ៉ាងល្អបំផុតកត្តានេះហើយទើបបានជាជនជាតិអឺរ៉ុបមួយចំនួនគាត់ចូលចិត្តទទួលទានជាប្រភេទទឹកក្រូចឆ្មានឹងខ្លាំងមែនទែនជារៀងរាល់ថ្ងៃហើយជាសំណួរសួរថាចុះហេតុអីបានជាបុគ្គលមួយចំនួនគាត់ហ៊ានអះអាងថាការញ៉ាំកាហ្វេក្រូចឆ្មាព្រឹកឡើងនឹងអាចមានប្រសិទ្ធភាពនៅក្នុងការជួយទៅដល់ការសម្រកទម្ងន់របស់ពួកគាត់ជាការបកស្រាយបន្ថែមរបស់វិជ្ជបណ្ឌិតឈើវនីក៏បានលើកឡើងបន្តទៀតថាមូលហេតុធំដែលជួយទៅដល់ការដុតកាឡូរីនៅក្នុងខ្លួនបានយ៉ាងល្អនោះគឺបណ្ដាមកពីកាហ្វេនោះទេដោយសារតែសារធាតុកាហ្វេក្តៅអ៊ុនៗហ្នឹងវាអាចនឹងជួយចូលទៅដុតរំលាយសារជាតិខ្លាញ់នៅក្នុងខ្លួនហើយមួយវិញទៀតសោតសារជាតិកាហ្វេអ៊ីនអាចជួយកាត់បន្ថយនៅចំណងអាហារក៏ដូចជាជួយទៅដល់ប្រព័ន្ធរំលាយអាហារឲ្យមានសមត្ថភាពនៅក្នុងការរំលាយនិងចូលទៅជួយកាត់បន្ថយនៅការទទួលទានអាហារច្រើននៅពេលបន្ទាប់ផងដែរយ៉ាងណាមិញបើយើងក្រឡេកមកមើលឧទាហរណ៍ជាក់ស្ដែងដែលបងស្រីដានីតធ្លាប់បានចែករំលែកពីបទពិសោធន៍សម្រាប់គីឡូរបស់បងក្នុងរយៈពេល3សប្តាហ៍អាចស្រកបានទៅដល់10គីឡូផងដែរនោះក៏បានលើកឡើងឲ្យដឹងផងដែរថាជារៀងរាល់ព្រឹកគាត់តែងតែទទួលទានកាហ្វេខ្មៅក្តៅៗជាមួយនឹងក្រូចឆ្មាចំនួន1ផ្លែជារៀងរាល់ថ្ងៃហើយបន្ទាប់ពីអាហារពេលព្រឹកនោះបានរយៈពេលកន្លះម៉ោងមកទៅគាត់ទទួលទានជាប្រភេទទឹកដោះគោដែលមានកាឡូរីទាបលាយជាមួយនឹងគ្រាប់ធញ្ញជាតិចម្រុះដូចជាប្រភេទគ្រាប់អាល់ម៉ុនញ៉ាំទៅតាមក្រោយនោះទេហើយបន្ថែមជាមួយគ្នានេះទៀតសោតបងស្រីក៏បានលើកឡើងឲ្យដឹងទៀតដែរថាជារៀងរាល់ថ្ងៃនឹងគឺគាត់ព្យាយាមកាត់បន្ថយនៅការទទួលទានទឹកកកដោយងាកមកទទួលទានជាប្រភេទទឹកក្តៅឬក៏តែក្តៅក្តៅជារៀងរាល់ពេលវិញពីព្រោះថាការទទួលទានប្រភេទភេសជ្ជៈក្តៅក្តៅគឺវាអាចមានប្រសិទ្ធភាពខ្ពស់នៅក្នុងការជួយដុតរំលាយខ្លាញ់នៅក្នុងខ្លួនរបស់អ្នកទទួលទាននឹងគឺបានលឿនហើយប្រសិនបើគួបផ្សំជាមួយនឹងការធ្វើលំហាត់ប្រាណជារៀងរាល់ថ្ងៃទៀតសោតនោះគីឡូរបស់លោកនេះអាចនឹងស្រកប្រកបទៅដោយប្រសិទ្ធភាពខ្ពស់គូបញ្ជាក់បន្ថែមផងដែរថាចំពោះបុគ្គលមួយចំនួនក៏វិជ្ជបណ្ឌិតបានព្រមៀននឹងហាមប្រាមផងដែរថាមិនឲ្យពួកគាត់នឹងព្យាយាមធ្វើនៅវិធីមួយនេះនោះទេហើយចំពោះបុគ្គលទាំងអស់នោះភាគច្រើនគឺក្រុមគ្រូពេទ្យណែនាំទៅកាន់បុគ្គលដែលមានរោគបេះដូង
จงือกระเปะผู้เวียนก็โดยเชียร์เปะปอนตันังจงือห้ามปรามาชนวนเตี้ยได้เกย์มันเอาตัวเตียนสระจิตกาแฟอินทราโนเตให้ขนมกระดานไหนเซนเตี้ยจมพัวเนี่ยได้กวาดผมทลอบยำกาแฟหรือก็ปุกกวาดผมเซอร์จิตเชียร์ยำกาแฟนุกวนนะแต่จะเราโยนเอาวิธีซับเซนเตี้ยโดยเชียร์วิธีซับยำตายกระดานกระดานจมูกโรชมาปรักล่างหรือก็ยำตะกระดานลีจมูกโรชมาปรักล่างนั่นก็เวียอาจะช่วยดอกแก่สำหรับตรงบนบ่อปุกกวาดพองได้